សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយករឿង Transformer Age of Extinction ដែលជាវគ្គល្អល្អមើលមួយមកសម្រាប់ដល់អ្នកទាំងអស់គ្នារឿងនេះទទួលបានភាពជោគជ័យណាស់ដោយសារតែការវាយប្រហារនិងឈុតឆាកប្រយុទ្ធគ្នាដ៏អស្ចារ្យភាគនេះនិយាយអំពីការតាមចាប់ខ្លួន Optimus ដើម្បីដោះដូនរបស់ដ៏មានថាមពលមួយមានឈ្មោះថា The Seed ដូច្នេះអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថារវៃបានជាពួកគេចង់តាមចាប់ខ្លួន Optimus ហើយតើអ្វីទៅគឺជា The Seed ដូច្នេះចង់ដឹងថាយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាចំពោះអ្នកដែលទើបតែស្គាល់ channel របស់ខ្ញុំសូមកុំភ្លេចជួយ subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងគឺយើងឃើញថាមានយានអវកាសដ៏ធំមួយបានហោះមកកាន់ផែនដីរបស់យើងកំឡុងពេលដែលដាយណូស័រនៅមានជីវិតកាលពីរាប់លានឆ្នាំមុនមកម្ល៉េះអ្នកដែលជាលើយាននោះត្រូវបានគេស្គាល់ថាជាអ្នកបង្កើត Transformer ដោយពួកគេបានប្រើ The Seed យកមកដុតបំផ្លាញផែនដីដែលសម្រាប់ដាយណូស័រទាំងអស់រួចបានបង្កើតសារធាតុគីមីម្យ៉ាងដែលគេបានគេស្គាល់ថា Transformium បន្តមកផែនដីក៏បានឆេះប្រៀបដូចជាអាចផ្កាយដ៏ធំមួយបានធ្លាក់មកលើផែនដីអញ្ចឹងចូលមកដល់ពេលបច្ចុប្បន្នវិញយើងឃើញថាស្ត្រីម្នាក់គាត់មានឈ្មោះ Tadasi ដែលគាត់គឺជាភូគុំវិទូអ្នកសិក្សាស្រាវជ្រាវអំពីពូស៊ីរបស់ក្រុមហ៊ុន KSI ដែលលួចបង្កើត Transformers ជាច្រើនដោយខ្លួនឯងនាងកំពុងតែដើរចូលមកកាន់កន្លែងស្រាវជ្រាវហើយក៏ប្រទះឃើញ Transformium Dinosaur ដ៏ធំអស្ចារ្យមួយដែលឃើញហើយធ្វើឲ្យនាងមានការភ្ញាក់ផ្អើលជាខ្លាំងអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថា Transformium គឺជាលោហៈធាតុសម្រាប់បង្កើត Transformers ពួកដល់ក្រុមឧត្តមរបស់យើងវិញបន្តពីសង្គ្រាមនៅ Chicago កាលពីពេលមុន Subscribe នេះត្រូវបានមនុស្សគ្រប់គ្នាចាត់ទុកពួកគេថាជាសត្រូវតាមប្រតិបត្តិជនសហរដ្ឋអាមេរិកបានសន្និដ្ឋានថាក្រុមឧត្តមបានរត់គេចខ្លួនបាត់អស់ទៅហើយតែតាមប្រតិក្រុមរយន្តទាំងអស់នោះត្រូវបានតាមវាយប្រហារនិងតាមប្រមាញ់ដោយ CIA Black Ops ដែលមានឈ្មោះថា Symmetry Win ដែលដឹកនាំដោយ Harold Attinger ជាមនុស្សលោភលន់ចង់បានការគោរពនិងជាជនជាតិឱកាសម្នាក់បរិយាម្នាក់នេះជឿថា Transformer ទាំងអស់គួរតែត្រូវបានបំផ្លាញចោលហើយអស់ដោយសារតែសង្គ្រាមដែលមនុស្សយន្តនេះបានបង្កើតឡើងតាមពិតទៅបរិយាម្នាក់គឺអាក្រក់ខ្លាំងណាស់រកអ្វីផ្ទឹមគ្មាននោះទេដោយសារតែគាត់លួចសហការជាមួយនឹងមនុស្សយន្តផ្សេងទៀតដែលត្រូវបានគេស្គាល់ថា Lockdown ជាកំពូលអ្នកប្រមាញ់ដែលធ្វើការឲ្យ Creator ក្រុមអ្នកបង្កើតមនុស្សយន្តក្នុងលក្ខខណ្ឌបដូរ The Seed ឲ្យ Harold.ប្រសិនបើក្រុមរបស់ខ្លួនចាប់ Optimus បាននៅកន្លែងទុកចាស់មួយក្រុមរបស់ Harold's Attinger បានរកឃើញ Autobot មួយមានឈ្មោះ Ratchet ដែលត្រូវបានក្រុមខ្មាំងកំភ្លើងធ្វើការបាញ់យ៉ាងសាហាវគ្មានត្រាស់ប្រណីព្រមនោះ Lockdown បានបញ្ចេញកំភ្លើងរបស់ខ្លួនហើយបាញ់ប្រហារទៅដល់ Ratchet រហូតដល់ងើបដេញរួចហើយគម្រាមសួររកកន្លែងលាក់ខ្លួនរបស់ Optimus Prime តែ Ratchet មិនព្រមប្រាប់នោះទេដូច្នេះហើយ Lockdown ក៏បានសម្លាប់ Ratchet បាត់ទៅមកដល់ Optimus Prime របស់យើងវិញឥឡូវនេះគាត់បានក្រឡាខ្លួនទៅជាឡានដកកញ្ចាស់មួយនៅក្នុងរោងមហោស្រពហើយត្រូវបានរកឃើញនៅអ្នកឆ្នៃបង្កើតម៉ាស៊ីនម្នាក់ទៀតដែលមានឈ្មោះថា Kate Jaeger រួចគាត់ក៏បានយកឡាននោះយកមកកាន់ផ្ទះរបស់គាត់ហើយកូនសិស្សជំទង់របស់គាត់មានឈ្មោះថា Tessa មានការខឹងសម្បាននិងការចំណាយលុយរបស់ឪពុកខ្លួនណាស់ព្រោះពួកគេកំពុងតែខ្វះខាតរកតែលុយឲ្យនាងទៅសាលារៀនមិនបានផងហើយលុយបង់ផ្ទះក៏មិនមានដូចគ្នាសូម្បីតែដៃគូសហការរកស៊ីរបស់គាត់ឈ្មោះ Lucas ក៏មានការស្រងាក់ចិត្តនឹងការទិញឡានដល់កញ្ចាស់នេះផងដែរគាត់ក៏បានពិនិត្យឡាននោះហើយក៏បានដឹងថាវាគឺជា Transformer សោះពេលដែលគ្រប់គ្នាបានដឹងអំពីរឿងនេះ Lucas និង Tessa បានចំណុចឲ្យ Kate ទៅប្រាប់ប៉ូលីសអំពីរឿងនេះក្រែងលោបានប្រាក់កម្រៃជាច្រើនតបស្នងនឹងការរាយការណ៍នេះប៉ុន្តែ Kate បដិសេធព្រោះគាត់គិតថាបើសិនជាគាត់ទុក Transformer នៅទីនេះគាត់នឹងអាចមានឱកាសក្នុងការស្រាវជ្រាវទាក់ទងនឹងមនុស្សជននេះចៃដនអ្វីគាត់ក៏បានធ្វើឲ្យ Optimus មានជីវិតឡើងម្ដងទៀតរួចគាត់ក៏បានស្ម័គ្រចិត្តជួយជុលLucas ក៏បានទេទៅប្រាប់ Symmetry Win រូបក្រុមរបស់ពួកគេក៏បានមកដល់ផ្ទះរបស់ Kate ហើយធ្វើការជិះជាន់យ៉ាងព្រៃផ្សៃមកលើពួកគេដើម្បីឲ្យពួកគេនឹងប្រាប់អំពីទីតាំងរបស់ Optimus ដោយមានការបញ្ជាពីខាងក្រោយទាំងស្រុងដោយ Harold ដែលបានបញ្ជាឲ្យគ្រប់គ្នានោះធ្វើការគម្រាមបាញ់សម្លាប់កូនសិស្សរបស់ Kate តែ Optimus ក៏បានហោះចេញមកជួយទាំងដែលខ្លួនកំពុងតែទ្រតមដោយការបាញ់រះទៅលើក្រុមមនុស្សយន្តចិត្តអាក្រក់នោះសង្សាររបស់ Tessa ឈ្មោះ Shane ហើយក៏បានបើកឡានមកជួយពួកគេហើយក៏ត្រូវបានក្រុមរបស់ Harold នឹងដេញតាមរហូតដល់អគារចាស់មួយនៅទីនោះ Lockdown បានទម្លាក់ក្របបីដល់សាហាវមួយប្រភេទដែលផ្ទុះដេញដុតពួកគេសម្លាប់ទាំងរស់ប៉ុន្តែអ្នកដែលស្លាប់គឺជា Lucas Optimus ក៏បានកោះហៅគ្នាគ្នារបស់ខ្លួននៅសេសសល់ទាំងប៉ុន្មានមកជួបជុំគ្នាតែពួកគេបាត់បង់ទំនុកចិត្តទៅលើមនុស្សអស់ហើយ Kate ក៏បានប្រើ drone របស់ក្រុម CIA ដែលគាត់នឹងបានព្យាយាមលួចកំឡុងពេលការវាយប្រហារនៅផ្ទះរបស់គាត់នោះហើយវាបង្ហាញឲ្យឃើញថាក្រុមហ៊ុន KSI បានចូលរួមក្នុងការតាមប្រមាញ់ក្រុមមនុស្សយន្ត Autobot ដែលមនុស្សយន្តជាច្រើនត្រូវបានសម្លាប់យ៉ាងព្រៃផ្សៃដូច្នេះពួកគេទាំងអស់ក៏បានរៀបចំគម្រោងមកស៊ើបការនៅក្រុមហ៊ុននេះ Kate បានប្រើ drone ដែលខ្លួនលួចនោះយកមកធ្វើការ scan កាតបុគ្គលិក KISS ហើយក៏បានបន្លំខ្លួនចូលទៅក្នុងក្រុមហ៊ុននោះរួចគាត់ក៏បានដឹងថាម្ចាស់ក្រុមហ៊ុនដែលមានឈ្មោះថា Joshua Joyce បានលួចសហការគ្នាជាមួយនឹង Harold ដើម្បីធ្វើការផ្លាស់ប្ដូរនូវប្រព័ន្ធការពារជាតិហើយនឹងធ្វើឲ្យមានការផ្លាស់ប្ដូរដែលនឹងជួយឲ្យជីវិតមនុស្សមានការល្អប្រសើរជាងនេះដោយការប្រើប្រាស់ The Seed Joshua Joyce គាត់មិនមែនជាមនុស្សអាក្រក់នោះឡើយគ្រាន់តែគាត់គិតមិនបានវែងឆ្ងាយតែគាត់គ្រាន់តែចង់បានការផ្លាស់ប្ដូរមួយដ៏ល្អប៉ុណ្ណោះអ្នកដែលអាក្រក់នោះគឺជា Harold នេះឯង Kate បានឃើញថាក្រុមអ្នកស្រាវជ្រាវទាំងអស់បានរំលាយសាកសពរបស់ Autobot
និង Decepticon ហើយបង្កើត Transformer ជាច្រើន CEO ក៏បានចាប់ Brain ដែលជាកូនមនុស្សយន្តដាក់នៅក្នុងទូហើយគម្រាមឲ្យបញ្ជូនទិន្នន័យពីខួរក្បាលរបស់ Megatron ដើម្បីបង្កើតទៅហ៊ាន Transformer ដែលមានឈ្មោះថា Galvatron និង Stinger ថែមទៀតផង Josho ចង់ធ្វើយ៉ាងណាឲ្យ Galvatron មានរូបរាង Optimus Prime ប៉ុន្តែបន្ទាប់ពីធ្វើរួចមនុស្សយន្តនោះបែរជាមានរូបរាងស្រដៀង Megatron ទៅវិញគេត្រូវបានគេដេញតាមចាប់ខ្លួនបន្ទាប់ពីដើរត្រួតពិនិត្យនៅក្នុងក្រុមហ៊ុនរួចតែក្រុមរបស់ Optimus ក៏បានចូលមកជួយទាន់ហើយធ្វើការកំទេចរបស់ជាច្រើននៅក្នុងក្រុមហ៊ុននោះរួចក៏រត់ចេញ Harold បង្ខំឲ្យ Josho នឹងបញ្ជិញ Galvatron ឲ្យតាមចាប់ខ្លួនរបស់ Autobot ដែលសេះសល់ទាំងប៉ុន្មាននោះដែលក្រុមការងារនៃវិជាសាស្ត្រជាអ្នកបញ្ជាពីក្រោយប៉ុន្តែសកម្មភាពរបស់ Galvatron មិនអាចគ្រប់គ្រងបាននោះទេក្នុងកំឡុងពេលនៃការវាយប្រហារជាមួយនឹង Optimus Prime គ្មាននរណាអាចបញ្ជាការគ្រប់គ្រងទៅលើ Galvatron បានឡើយបានសេចក្តីថាមនុស្សយន្តនេះចេះធ្វើសកម្មភាពដោយខ្លួនឯងដែលរឿងនេះធ្វើឲ្យ Josho នឹងមានការភ្ញាក់ផ្អើលជាខ្លាំងកំឡុងពេលនៃការវាយប្រហារគ្នានោះសាប់តែ Lockdown បានបង្ហាញខ្លួនរួចក៏បានលួចវាយប្រហារទៅលើ Optimus ងើបឡើងលែងរួចបន្តមកខ្លួនក៏បានចាប់យក Optimus ហើយក៏ដោយ Tessa ទៅជាមួយដូចគ្នា Reed Kate និង Shane មានការសោកស្ដាយជាខ្លាំងដែលពួកគេមិនអាចជួយ Tessa បានអញ្ចឹងត្រង់កន្លែងនេះ Lockdown គាត់គ្រាន់តែបញ្ជាក់ថា Creator នឹងចង់បាន Optimus យកទៅវិញតែយើងមិនដឹងថាមូលហេតុអ្វីបានជាគេចង់យក Optimus ទៅវិញទេអញ្ចឹងយើងមានតែតាមដានទាំងអស់គ្នាបន្តទៀត Lockdown បានយកយានអវកាសមកសម្ចតនៅ Chicago ដើម្បីដោះដូរ The Seed ខណៈពេលនោះផងដែរ Kate Shane និងក្រុម Autobot បានលួចឡើងមកលើយាននោះបានសម្រេចហើយក៏បានធ្វើការប្រយុទ្ធគ្នាជាមួយនឹងទ័ពមនុស្សយន្តចិត្តអាក្រក់យ៉ាងស្វិតស្វាញហើយរួចក៏ដោះលែង Optimus Prime ហើយក៏រកឃើញ Tessa ត្រឡប់មកវិញដូចគ្នាពួកគេក៏បានលួចយកកូនយានមួយទៀតដែលជាប់យាននោះដែលមានឈ្មោះថា Dinobot រួចក៏បានបង្ហោះយាននោះហើយរកកន្លែងលាក់ខ្លួនបន្តមកយានយក្សនោះក៏បានហោះចេញបន្តពីដោះដូរ The Seed រួចក្រុមរបស់ Autobot បាននិយាយថាតាមពិតទៅ Megatron គឺជាអ្នកគ្រប់គ្រង Decepticon ដែលបាននឹងកំពុងតែរៀបចំគម្រោងក្នុងការដណ្ដើមយក The Seed រឿងនេះគឺគួរតែអរគុណទៅដល់ Josho ដែលបានជួយក្រុមពួកចិត្តអាក្រក់ដោយមិនដឹងខ្លួនតាមពិតទៅ Galvatron នេះគឺជាអ្នកបង្កើតថ្មីចេញពីខួរក្បាល Megatron ដូច្នេះបើយើងនិយាយច្បាស់ទៅមនុស្សដែលបង្កើតថ្មីមានឈ្មោះថា Galvatron ដែលបង្កើតឡើងដោយក្រុមហ៊ុន KIS នេះគឺជា Megatron នេះឯងក្រុមរបស់ Lockdown បានព្យាយាមចាប់ Optimus ដើម្បីដោះដូរជាមួយ The Seed ដោយមិនដឹងថាពួកគេនឹងកំពុងតែបំផ្លាញផែនដីខ្លួនឯងនោះទេអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថាហេតុអ្វីបានជាក្រុមហ៊ុន KIS ចង់បាន The Seed ម្ល៉េះតាមពិតអ្នកបង្កើត Transformer បានបំផ្លាញសត្វ Dinosaur តាំងពីវគ្គដំបូងនៃរឿងនេះដោយប្រើ The Seed ដូច្នេះហើយសត្វទាំងអស់ក៏បានប្រែក្លាយទៅជាដែកមួយប្រភេទដែលត្រូវបានគេស្គាល់ថា Transformium ដែកនេះត្រូវបានគេប្រើសម្រាប់បង្កើត Transformer ក្រុមហ៊ុន KIS ក៏បានដឹងអំពីរឿងនេះរួចហើយពួកគេក៏ត្រូវការដែកប្រភេទ Transformium នេះណាដូច្នេះហើយបានជាពួកគេសហការគ្នាជាមួយនឹងផ្លូវងងឹតដើម្បីស្វែងរក Transformium យកមកបង្កើត Transformer ដែលជាស្នាដៃរបស់មនុស្សម្ដងដោយសារតែសារធាតុដើមដែលជា Transformium មិនគ្រប់គ្រាន់នោះពួកគេត្រូវការបន្ថែមទៀតហើយអ្វីដែលអាចបង្កើត Transformium បានគឺមានតែ The Seed ប៉ុណ្ណោះប៉ុន្តែអ្វីដែលសហជាងនេះទៅទៀតនោះគឺឥទ្ធិពល The Seed នេះវាអាចសម្លាប់មនុស្សបានរាប់លានអ្នកដូច្នេះហើយ Kate ក៏បាននិយាយថាពួកគេត្រូវតែទៅយក The Seed នោះឲ្យបានមុន Galvatron ដើម្បីបញ្ឈប់ការចង់គ្រប់គ្រងផែនដីរបស់ Galvatron នេះហើយក្រុមរបស់ Autobot ដឹងថា KIS នឹងចាប់ផ្ដើមគម្រោងនៅ Hong Kong រួចនឹងចេញដំណើរដោយប្រដេសិតនេះនៅវាខ្សាច់ប្រទេសម៉ុងហ្គោលីដើម្បីបង្កើត Transformium Kate ក៏បានព្យាយាមតាក់ទងទៅកាន់ Josho ហើយបានរាយរ៉ាប់តាក់ទងនឹងរឿងដែលខ្លួនបានដឹងដល់ម្ចាស់ក្រុមហ៊ុនក្បាលត្រងោលម្នាក់នេះហើយក៏បានធ្វើឲ្យគាត់នឹងមានការផ្លាស់ប្ដូរចិត្តរួចក៏បានបិទដំណើរការ Galvatron ហើយសន្យាថានឹងប្រកួតដេសិតនេះដោយមានជំនួយពីដាស៊ីនៅដៃគូរកស៊ីជនជាតិចិនរបស់គាត់ម្នាក់ឈ្មោះ Su Yiming តែគណៈពេលនោះផងដែរ Galvatron សាប់តែធ្វើដំណើរការដោយខ្លួនឯងរួចក៏បានបញ្ជាក្រុមរយុនផ្សេងទៀតឲ្យមានជីវិតហើយពួកគេទាំងអស់គ្នានោះក៏រုပ်ដដល់ Galvatron ខាងណាស់រួចក៏បានបើកការវាយប្រហារមកកាន់ក្រុមហ៊ុននេះដែលធ្វើឲ្យមនុស្សគ្រប់គ្នារត់ផាសក្រញាំតែម្ដងរីឯការដេញតាមវាយប្រហារពេញទីក្រុង Hong Kong ក៏បានចាប់ផ្ដើមកើតឡើងដូចគ្នាបន្តមកពួកគេក៏បានដេញតាមយក The Seed ជាមួយនឹងក្រុមផ្លូវងងឹតមួយទៀតដែលគ្រប់គ្រងដោយ Harold នោះឯងគ្រារបស់ Josho បានព្យាយាមបើកឡានរហូតដល់ផ្លូវមួយដែលមានមនុស្សច្រើនដែលគូ Business របស់គាត់ដែលជាស្ត្រីជនជាតិចិននោះបានដោះដូរម៉ូតូជាមួយនឹងបារម្នាក់រួចក៏បានឌុបគាត់មកកាន់អាគីចាស់មួយហើយនាងក៏មិនមែនជាមនុស្សធម្មតានោះដែរដោយនាងបានធ្វើការវាយប្រហារជាមួយនឹងក្រុមអ្នកចាប់ខ្លួនយ៉ាងចាស់ដៃដូចគ្នាបន្តមក Josho ក៏បានជិះជណ្ដើរយន្តឡើងមកដល់លើដំបូលភ្លាមរួចហើយក្រុមរបស់ Autobot ក៏បានជិះយានអវកាសមកជួយពួកគេប៉ុន្តែត្រូវបានបាញ់ទម្លាក់ដោយក្រុម Galvatron ដែលបណ្ដាលឲ្យក្រុមរបស់ Kate និង Autobot ពីរគ្រឿងទៀតដែលមានដូចជា Bumblebee និង Hound បានធ្លាក់មកដែររីឯយាននោះក៏បានផ្ទុះមកដល់ក្នុងព្រៃមួយ Harold បានបញ្ជាឲ្យគ្នារបស់ខ្លួនឡើងទៅសម្លាប់ពួកគេនៅខាងលើដំបូល DA នៅខាងលើដំបូលម្ចាស់ក្រុមហ៊ុនក្បាលត្រងោលរបស់យើងនឹងបានបើកបង្ហាញថាមនុស្សយន្តដែលគាត់បានបង្កើតឡើងទាំងអស់នោះមានចំនួន50ឥឡូវពួកគេដំណើរការទាំងអស់ហើយហើយសັດកម្មការគ្រប់គ្រងរបស់ Galvatron ក្រុមមនុស្សយន្ត Galvatron បានតាមបាញ់ពួកគេដើម្បីដណ្ដើមយក The Seed តែត្រូវបានជំនួយពី Bumblebee និង Hound បាននិយាយដល់ចំណុចនេះខ្ញុំពិតជាមានការអាណិតអាសូរដល់ក្រុមរបស់ Autobot មែនទែនព្រោះតាំងពីវគ្គមុនមកគាត់នឹងត្រូវបានមនុស្សយល់ច្រឡំថាពួកគាត់នឹងអាក្រក់រហូតតែម្ដងតែទីបញ្ចប់នឹងគឺមានតែក្រុមមនុស្សយន្ត Autobot តែប៉ុណ្ណោះដែលអាចជួយមនុស្សបានឥឡូវនេះក្រុមរបស់ Kate បានចូលមកដល់ក្នុងជណ្ដើរយន្តដោយសុវត្ថិភាពដោយ Kate ត្រូវក្រុមរបស់ Harold នឹងដេញតាមសម្លាប់គ្មានទីបញ្ចប់ឡើយដោយជំពាក់ជីវិតគ្នាតាំងពីជាតិមុនអញ្ចឹងតែជាអកុសលអ្វីបរោះចិត្តអាក្រក់នោះក៏
បានធ្លាក់ពីលើអាគារស្លាប់ហើយឡូពួកគេក៏បានមកជួបជុំគ្នានៅខាងក្រោមវិញដែលនៅទីនោះក៏ចាប់ផ្ដើមមានការបើកបាញ់វាយប្រហាររបស់ក្រុមកាវ៉ាត្រុនយ៉ាងចាស់ដែរនិយាយទៅ50មនុស្សយន្តជាមួយនឹង2មនុស្សយន្តបាំបូប៊ីនឹងហោបានព្យាយាមតទល់ជាមួយនឹងយន្តជាច្រើនទៀតផ្សេងទៀតហើយត្រូវបានពួកគេបាញ់មកលើខ្លួនរកតែតមិនរួចប៉ុន្តែពួកគេនៅតែមិនបោះបង់ឡើយពួកគេនៅតែព្យាយាមជួយមនុស្សកាពីដូចនេះបាននិយាយត្រង់កន្លែងនេះខ្ញុំនៅតែអនុត្តមរបស់អូតបតទៀតហើយដែលការពីការចាប់ផ្ដើមនៃរឿងនោះក្រុមរបស់អូតបតនឹងត្រូវបានមនុស្សយើងជាច្រើននឹងតាមបាញ់សម្លាប់វាយប្រហារគ្មានត្រាប្រណីឡើយតែដល់ពេលវគ្គបញ្ចប់នេះពួកគេគឺជាអ្នកការពីមនុស្សយើងដដែលឥឡូវនេះពួកគេទាំងពីរនាក់កំពុងតែតទល់ជាមួយនឹងមានចិត្តអាក្រក់ទាំងអស់តែហូនត្រូវរងរបួសយ៉ាងជំងន់ហើយអស់ក្របទៀតផងឥឡូវនេះគាត់កំពុងតែដេកស្ដោកស្ដឹងបំរុងនឹងការចាំស្លាប់តែប៉ុណ្ណោះតែគាត់នៅតែជិតលែងសាច់ដដែលទោះជាចិត្តស្លាប់ក៏ដោយមកដល់ក្រុមយុវជនប្រមាណអ្នកទៀតដែលនៅក្នុងយាននោះជាមួយនឹង Optimus Prime ពួកគេហាក់ដូចជាមិនខ្វល់អំពីការចង់ជួយមនុស្សឡើយតែមនុស្សម្នាក់ទៀតបាននិយាយថា Optimus ចង់ជួយមនុស្សបែបនេះគឺដោយសារតែពាក្យមួយម៉ាត់គាត់ Leadership Optimus ក៏បានសម្រេចចិត្តដោះលែងក្រុម Dinobot ដែលមានរបស់ពួកគេពិតជាធំណាស់អ្នកទាំងអស់គ្នាអើយដោយ Optimus នឹងដោះលែងពួកគេដើម្បីឲ្យពួកគេនឹងចូលដៃសហការគ្នាជាមួយខ្លួនធ្វើការវាយប្រហារតបទៅលើក្រុម Galvatron វិញដំបូងពួកគេបដិសេធមិនចង់ជួយឡើយហើយក៏មានការប្រយុទ្ធគ្នារវាង Optimus Prime និងមនុស្សយន្ត Dinosaur នឹងមួយទៀតហើយបើសិនជានរណាឈ្នះអ្នកនោះគឺជាអ្នកគ្រប់គ្រងភាគីម្ខាងទៀត Optimus ដែលជាមនុស្សយន្តខ្លាំងជាងគេបំផុតមួយក្នុងចំណោមមនុស្សយន្តទាំងអស់ផ្សេងទៀតនោះបានបើកការវាយប្រហារទៅលើមនុស្សយន្តប្រែកាយមកជាសត្វ Dinosaur ដែលវាយរហូតដល់សត្វ Dinosaur នោះព្រមចុះចាញ់ហើយក៏អនុញ្ញាតឲ្យ Optimus និងគ្នាគ្នារបស់ខ្លួនឡើងជិះលើសត្វ Dinosaur ផ្សេងទៀតហើយក៏បានរត់មកទីក្រុងយ៉ាងលឿនដើម្បីជួប Bumblebee និង Hound មនុស្សយន្ត Dinosaur ទាំងអស់នោះបានធ្វើការហក់ខាំកំទេចជន់និងព្រុសភ្លើងពេញនោះទាំងអស់ធ្វើឲ្យគ្នារបស់ Galvatron នឹងស្លាប់ជាច្រើនបន្ទាប់ពីឃើញគ្នារបស់ខ្លួនស្លាប់ច្រើនយ៉ាងនេះ Galvatron ក៏បានរត់គេចខ្លួនបាត់ទៅក្រុមរបស់ Seed ក៏បានដឹកជញ្ជូនទៅស៊ីទៅកាន់កន្លែងសុវត្ថិភាពដែល Optimus ជាអ្នកនាំផ្លូវប៉ុន្តែភ្លាមនោះយានអវកាសរបស់ Lockdown ក៏បានហោះត្រឡប់មកវិញដើម្បីចាប់ Optimus និងយានដែលជារបស់ខ្លួននោះត្រឡប់មកវិញ Lockdown បានបើកម៉ាស៊ីនឆក់យក្សមួយបានឆក់គ្រឿងដៃទាំងអស់ឡើងមកលើនោះហើយទម្លាក់ចុះមកវិញដែលបង្កឲ្យមានភាពរញ៉េរញ៉ៃពេញនោះទាំងអស់ភ្លាមនោះក៏បានស្រូបមនុស្សយន្តចូលដូចគ្នាប៉ុន្តែ Optimus ក៏បានប្រើកំភ្លើងរបស់ខ្លួននឹងបាញ់ម៉ាស៊ីនឆក់នោះរហូតដល់ខូចហើយពួកគេក៏បន្តដំណើរទៀតនិយាយទៅ Optimus របស់យើងនឹងពិតជាខ្លាំងមែនទែនដូច្នេះហើយបានជាពួកគេនឹងចង់ចាប់គាត់យកទៅវិញ Lockdown ក៏បានហក់ចុះមករួចក៏ធ្វើការវាយប្រហារជាមួយនឹង Optimus យ៉ាងស្វិតស្វាញបាននិយាយទៅបើសិនជាវាយមួយទល់នឹងមួយនោះបែបនេះគឺមិនងាយឈ្នះ Optimus ឡើយព្រោះលើកមុន Lockdown នឹងលួចវាយប្រហារលើ Optimus អញ្ចឹងបានជា Optimus ចាញ់ប៉ុន្តែលើកនេះបើពីរអ្នកទល់គ្នាអញ្ចឹងប្រកាសជា Optimus ជាអ្នកឈ្នះកំឡុងពេលនោះសັບតា Harold នឹងបានមកគម្រាមសម្រាប់ Kate ព្រោះតែគិតថា Kate នឹងចូលដៃខុសជាមួយនឹងក្រុម Autobot តែ Optimus ឃើញតាន់ខ្លួនក៏បានបាញ់សម្លាប់បរិមអ្នកនោះទៅ Lockdown ក៏ជាឱកាសនេះវាប្រហារទៅលើ Optimus ចាក់មួយដាវរើមិនរួចហើយបំរុងនឹងសម្លាប់ Optimus ប៉ុន្តែ Kate បានលះបង់ជីវិតរបស់ខ្លួននឹងជួយបាញ់សម្លាប់ Lockdown ដូច្នេះហើយមនុស្សចិត្តអាក្រក់នោះក៏បានដេញតាមសម្លាប់ Kate ក្នុងកំឡុងពេលដ៏ clever បែបនេះកូនសិស្សរបស់ Kate និង Lisa បានត្រឡប់មកជួយឪពុករបស់ខ្លួនវិញដោយសហការជាមួយសង្សាររបស់នាងជីះឡានទាញដកកបិតចេញពី Optimus ដែលអនុញ្ញាតឲ្យគាត់នឹងហក់មកចាក់សម្លាប់ Lockdown នឹងដាច់ខ្លួនជាពីបានដោយជោគជ័យ Optimus ក៏បានដាក់ក្របបៃរបស់ Lockdown សម្រាប់ក្រុមរយន្តរបស់ Galvatron ផ្សេងទៀតរួចក៏ហក់ចេញទៅកន្លែងវាលសវត្ថិភាពមួយដែលនៅទីនោះ Optimus បានសម្រេចចិត្តថាខ្លួននឹងហោះទៅរកអ្នកបង្កើត Transformer ជាមួយនឹង The Seed នេះដូច្នេះវគ្គនេះគឺចាប់ត្រឹមតែប៉ុណ្ណេះអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរចំពោះវគ្គនេះសូមដាក់ពិន្ទុនៅខាងក្រោមទាំងអស់គ្នាហើយសំណួរតាក់ទងនឹងថាតើហេតុអ្វីបានជា Lockdown នោះគាត់ចង់បានខ្លួនរបស់ Optimus យ៉ាងនេះដូច្នេះប្រហែលជាខ្សែភាពយន្តភាគក្រោយអាចនឹងបញ្ជាក់ឲ្យយើងដឹងច្បាស់ថាមូលហេតុអ្វីឲ្យប្រកាសដូច្នេះមានតែរង់ចាំតាមដានទាំងអស់គ្នាហើយព័ត៌មានដែលតាក់ទងនឹងតួអង្គ Sam ក៏មិនមានបញ្ជាក់អ្វីនៅក្នុងវគ្គនេះឡើយអញ្ចឹងអរគុណជាពូកាទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា